ខ្ញុំវិធីហើយខ្ញុំនឹងផុសវីដេអូនេះបាទដើម្បីបង្ហាញពីបងប្អូនដែលមានចំណាប់អារម្មណ៍បាទតាក់ទងទៅនឹងហើយកសិកម្មបាទខ្ញុំមានដីដីនៅខាងនោះខាងក្រោយនេះបាទខាងនេះគឺដីបាទដីរបស់អង្គការពួកខ្ញុំសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់សាកល្បងក្នុងការធ្វើដំណាំហើយបាទអាចមកស្នាក់នៅទីនេះហើយពួកយើងមានទឹកមានភ្លើងខាងនេះបាទពកលភ្លើងបាទមកពកលភ្លើងបាទមានពកលភ្លើងមានទឹកបាទមានអាគារហើយអាគារដែលពួកខ្ញុំកំពុងធ្វើនេះគឺជាអាគារសម្រាប់ធ្វើរីសាយកែច្នៃបាទសម្រាប់ធ្វើឥដ្ឋបាទអញ្ចឹងហើយបងប្អូនដែលមានចំណាប់អារម្មណ៍ទី1គឺតាក់ទងទៅនឹងការកែច្នៃឥដ្ឋទីពីរគឺតាក់ទងទៅនឹងការធ្វើកសិកម្មបាទបើសិនជាបាទចង់សាកល្បងហើយអត់មានដីចឹងពួកខ្ញុំមានដីហើយបាទបើសិនជាកន្លែងស្នាក់នៅអាហូបចុកអីសម្រាប់យ៉ាងគឺបាទពួកខ្ញុំមានបាទអញ្ចឹងអ្នកដែលមានដំណងចង់សាកល្បងអាចអញ្ជើញមកបាទអរគុណបាទអ្នកដែលចាប់អារម្មណ៍បាទអាចតាក់ទងខមមិននឹងក្រោយវីដេអូនោះមក